បាទអរគុណប្រិមត្តរទោសសេក شن ជាទីមេត្រីបាទយើងឆ្លងទៅកាលាអន្តរជាតិវិញបាទគឺលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ প্রিম លីករដូវកាល2022 2023បាទគឺឈានចូលដល់សប្តាហ៍ទី19និងទី20ហើយដលៃកាលពីយប់មិញបាទគឺ Big Match បាទគឺមានចំនួន2គូបាទគឺ Arsenal នៅតែឈរទីកំពូលតារាងជាបន្តទៀតបន្ទាប់ពីយកឈ្នះក្រុម Manchester United បាទគឺ3ទល់2បាទគឺនៅ Emirates Stadium គណៈកោបាអេនគិតិបាគឺសុតបាន2គ្រាប់តែម្នាក់ឯងនៅនីតិ24និង90ហើយសាកាសុត1គ្រាប់ទៀតបាគឺនៅនីតិ53ឲ្យអាសណាល់ស្របពេលដែលក្រុមភ្នៀវបាធ្វើបានដោយម៉ាកូរ៉ាហ្វតនៅនីតិ17និងគណៈកោម៉ាទីណេសសុតគ្រាប់ទី2នៅនីតិ59លទ្ធផល3ទល់នឹង2បែបនេះវាធ្វើឲ្យអាសណាល់ប្រកួត19ដងមាន50ពិន្ទុ Manchester United ឈរនៅចំណាត់ថ្នាក់ទី4ប្រកួត20ដងមាន39ពិន្ទុ Arsenal នៅតែក្រងគឺបាទគឺតំណែងកម្ពុជាតារាង প্রিম លីកជាបន្តទៀតបាទខណៈពេលបាទគឺគេធ្វើបានល្អជាទីបំផុតនៅក្នុងការប្រកួតកားពីយប់នេះនេះ ដែលឡាយ១ប្រកួតទៀតគឺនៅឯ Etihad Stadium គឺក្រុមជើងឯចាស់ Manchester City ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីយកឈ្នះ Wolverhampton Wanderers ក្នុងលទ្ធផលគឺ3-0កីឡាករ Erling Haaland ធ្វើបាន Hat-trick 3គ្រាប់ក្នុងមួយប្រកួតបន្ទាប់ពីស៊ុតនៅនាទីទី40នាទី50និងទាត់បាល់ប៉េនឹងទីនៅនាទី54ធ្វើឲ្យ Manchester City មាន45ពិន្ទុក្នុងការប្រកួត20ដងតាមពីក្រោយ Arsenal ចំនួន ប <cin> <and true> ានបន្ទុកឲ្យប្រកួតច្រើនជាងអាសណលមួយប្រកួត Volvo Thomson ឋិតនៅតំបន់គ្រោះធ្នាក់នៅឡ ாய் ប្រកួត20ដំមាន17បន្ទុកឋិតនៅចំណាត់ថ្នាក់ទី17 Erling Haaland ហ្នឹងគឺសុទ្ធបាន31គ្រាប់ហើយនៅក្នុងរដូវកាលនេះរួមមានគឺសុទ្ធនៅ প্রিম លីកបាន25គ្រាប់ក្នុងការបង្ហាញខ្លួន20ប្រកួតគេក៏បានคล้ายជាកីឡាករ Manchester City ទី4ដែលធ្វើបាន Hat-trick គឺច្រើននៅក្នុងរដូវកាលនេះ ហើយគេសុតបាន31គ្រាប់នៅក្នុងក្រុងក្របកម្មវិធីតែម្ដង Haaland បាន20គ្រាប់នៅ প্রিম លីកលេង20ប្រកួតហើយគេបានរំលឹកថាបាទគឺកីឡាករល្វីសសូរេសដែលធ្លាប់លេងបាទគឺរដូវកាលទី1របស់គាត់ជាមួយនៅលីវើពូលនោះបាទ2013 2014ហ្នឹងក៏ធ្វើបានល្អដែរហើយមានសើគីអូអាក្វេរេរ៉ូធ្លាប់ធ្វើបានហេត្រីកបាទគឺនៅក្នុងក្រុម Manchester City មានមហាម៉ាត់សាឡានិងអាឡាំងជឺរដែលធ្លាប់ធ្វើបានពីអតីតកាលផងដែរអញ្ចឹងកីឡាកររបស់ណូវេរុកនេះខ្លាំងមែនតែនដាឡៃលីវើភូលនិងឆែលស៊ីបានត្រឹមតែចែកមួយពន្ទុម្នាក់ទេការប្រកួតគឺថ្ងៃសៅរ៍កន្លងមកនេះបាទឃើញថាប្រកួតនៅសប្តាហ៍ទី20បន្ទាប់ពីស្មារតីគ្នាសូនទល់សូននៅកីឡដ្ឋានអេនហ្វៀរួចមកក្រុមយ៉ាក់ទាំងពីរមានឱកាសដូចគ្នាដើម្បីប្រជែងទៅរកកន្លែង Top 4ខណៈពេលឆែលស៊ី បានដាក់កីឡាករចំណោថ្មីមូត ्रिक ដែលមានតម្លៃ88លានផោនខ្សែការពារបេតណាត់បេឌីសែលស្របពេលដែលລິវើភូលក៏បានឲ្យកីឡាករខូឌីកាសប៉ូតម្លៃ45លានផោនមកជួយបន្ថែមបន្តធ្វើមិនបានសម្រេចລິវើភូលប្រកួត19ដងមាន29ពិន្ទុឆែលស៊ីប្រកួត20ដងមាន29ពិន្ទុតែបំណង ដាឡៃបាទគឺសារីកាប្រេងយូខាស ইউনাইটেড បន្តភាពបណ្តាយចាញ់15ប្រកួតជອບជອບគ្នាបន្តពីប្រកួតស្មើជាមួយនឹងក្រុម கிறி ស្តាផាលេស0ទល់នឹង0ជូលីងថុនកីឡាករខាលមវិនសិនសេវិនបាត់ម៉ែនអេលិចសាន់ដឺអ៊ីសាក់សព្វតែមានឱកាសដូចគ្នាតន្តតែធ្វើមិនបានសម្រេចខណៈពេល கிறி ស្តាផាលេសនៅឆ្នាំ2023នេះមិនទាន់បាទគឺឈ្នះមួយប្រកួតនៅឡើយទេ Yokaso United មាន39ពិន្ទុក្នុងការប្រកួត20ដងចំណែក Crystal Palace ហ្នឹងគឺមាន24ពិន្ទុក្នុងការប្រកួត20ដងរបស់ខ្លួន។ដល់ឡាយរបស់ West Ham United ហ្នឹងគឺលោក David Moy បានមានប្រសះក្រោយក្រុមរបស់ខ្លួនទទួលបាន3ពិន្ទុថាក្រុមរបស់លោកហ្នឹងគឺធ្វើបានល្អបន្ទាប់ពីយកឈ្នះគឺក្រុមហ្នឹងគឺ Everton 2ទល់នឹង0វាជួយបន្ថយសម្ពាធរបស់ក្រុម កណៈពេលបើគឺកីឡាករប៊ូវិនសុទ្ធ២គ្រាប់តែម្នាក់ឯងឲ្យក្រុមវេស្តហាមយូណាយតេតនៅនាទីទី34និង41ជួយឲ្យវេស្តហាមយូណាយតេតរំកិលមកចំណាត់ថ្នាក់ទី15នៅក្នុងតារាង프리មៀរលីកប្រកួត20ដងមាន18ពិន្ទុអេវតនមាន15ពិន្ទុប្រកួត20ដងបើគឺឈរនៅលំដាប់ទី19បើធ្វើឲ្យសម្ពាធរបស់លោកឡាំផាតកាន់តែក្តៅឡើងក្តៅឡើងហើយ បាឃើញថានៅត្រឹមបាគឺវគ្គទី1បាគឺនៅវគ្គទី1នៅក្នុងការប្រកួតក្របខ័ណ្ឌ La Liga របស់ប្រទេសអេស្ប៉ាញនោះបាឃើញថាមកចាប់ផ្ដើមអាទិជនម៉ាឌ្រីតសុទ្ធដល់ទៅ3គ្រាប់ធ្វើដោយកីឡាករម៉ូរតានៅនីតិទី18អង់តូនគ្រីស្មែននីតិ23និងកីឡាករហូម៉ូសូនីតិ28វាជួយឲ្យក្រុមលោកឌីអ៊ីโกស៊ីម៉េនេយកឈ្នះរៀវឡាដូលីត3-0មាន31ពិន្ទុប្រកួត18ដង คณะเปเรียบาลาโดลิดមានតែ17ពិន្ទុប្រកួត18ដងបាទគេហៅថាសម្រាប់អតិកោម៉ា дри តបាន3ពិន្ទុដ៏មានសារៈសំខាន់ដលាយបាទគឺអាត្រេติกប៊ីបាម្ចាស់ផ្ទះបាទគឺប្រកួតចាញ់ក្រុមរីមម៉ា дри តបាទនៅក្នុងការប្រកួតបាទគឺសប្តាហ៍នេះបាទក្នុងរដ្ឋផលបាទគឺ2បាទគឺទល់នឹង0កីឡាករបេនស៊ីម៉ាសុតមួយគ្រាប់នៅនាទី24និងថូនីក្លូនាទី90វាជួយឲ្យក្រុមលោកកាលោកអេសេលូទី បាទគឺប្រកួត17ដងមាន41ពិន្ទុហើយអត្រេទិកប៊ីបាវមាន26ពិន្ទុតែប៉ណោះបាទកីឡាករជៃលីភីប៊ូលុនដូប៊ិនស៊ីម៉ាសុទ្ធ6គ្រាប់ក្នុងការបង្ហាញខ្លួន5ប្រកួតបាទតែម្ដងខណៈពេលក្រុមលោកកាលូសេលូទីបាទធ្វើបានល្អឡើងវិញបន្ទាប់ពីចាញ់ក្រុមប៊ីយ៉ារៀលហើយចាញ់ក្រុមអេស៊ីបាសេឡូណានៅក្នុងការប្រកួតស្ប៉េនីសសាប់ផកាប់កន្លងមកផងដែររៀលマដ្រីតត្រូវជួបជាមួយនឹងអត្រេទិកគោ នៅវគ្គ8ក្រុមចុងក្រោយពីរង្វាន់គូប៉ាដូរេបាទគឺនៅពាក់កណ្ដាលសប្ដានេះជាបន្តទៀតបាទគណៈពេលបាទគឺឲ្យទៅជួបជាមួយនៅរៀសូស៊ីដេតនៅថ្ងៃអាទិត្យបាទគឺចុងសប្ដានេះមួយប្រកួតទៀតកីឡាករប៉េត្រីបាទគឺសុតមួយគ្រាប់ឲ្យក្រុមអេស៊ីបាសេឡូណានៅតែឈរទីកំពូលតារាងឡាលីกาរបស់ប្រទេសអេសប៉ាញជាបន្តទៀតគណៈបេសកីអូបាសកេតលេង700ប្រកួតឲ្យក្រុមអេស៊ីបាសេឡូណាហើយ Petri สุด1ครบในนิติ35ไปช่วยឲ្យក្រុមบาสាឈរនៅលេខ1ប្រកួត17ដងមាន44ពិន្ទុហើយគឺក្រុមកាតាវេគឺមានតែ17ពិន្ទុទេស្ថិតនៅចំណាត់ថ្នាក់ទី16នៅក្នុងតារាងក្រុមលោកសាវីអវត្តមានដោយគឺរ็อบឺតឡាវ៉ាន់ឌូស្គីនិងហ្វ ොර ិនតូរ៉េសក្រុមពេត្រីជាប់ពីនៃក្រុមពេកីឡាករពេត្រីสุดครบទី5របស់គេហើយនឹងជ័យជម្នះទី14សម្រាប់ក្រុម AC បាសេឡូណាផងដែរ Barcelona គឺបន្តភាពបណ្ដៃចាញ់8ប្រកួតគ្រប់កម្មវិធីហើយ Lewandowski និង Torres អាចមកជួយក្រុមវិញបានពេល Barcelona ជួបជាមួយនឹង Real Sociedad នៅក្នុងកម្មវិធី Copa del Rey វគ្គ8ក្រុមចុងក្រោយបន្ទាប់ពីសម្រាប់រដូវរងាគឺ68ថ្ងៃគឺក្រុម Bayern Munich ដែលជាក្រុមជើងឯក Bodolica ចាស់គឺធ្វើបានល្អគឺអឺ បាទគឺក្នុងការប្រគួតនេះបាទគឺធ្វើបានតែមួយបន្ទុទេបន្ទាប់ពីប្រគួតស្មារជាមួយនឹងម្ចាស់ផ្ទះ Abilipsic នៅក្នុងរដ្ឋផលបាទគឺមួយទៅមួយកីឡាករអន្តរជាតិកាមរូន Eric Motting Chompo Motting សុទ្ធមួយគ្រាប់ឲ្យបញ្ញមនិកនៅនាទី37គណៈペマサル Hastenberg សុទ្ធតាមស្មារវិញបាទគឺនៅនាទី52ឲ្យក្រុម Abilipsic អ្នកចាំទីដូចជា Emmanuel Nuwer Sadio Mandi Luca Hernandez subset ថាត់ក្នុងបញ្ជីរបូរបស់ក្រុមបយន់មនិកបាទមាន35បន្ទុក AB lipstick ឈរនៅលេខ3មាន29បន្ទុក fiber បាទគឺមាន30បន្ទុកក្រុមក compong តែលេញលអ fiber តែជាផ្លាតបាទនៅក្នុងការប្រកួតដាត់ដំបងវគ្គទី2បាទគឺនៅរដូវរងារនេះបន្ទាប់ពីប្រកួតចាញ់ម្ចាស់ផ្ទះ Volkswagen ក្នុងលទ្ធផល6ទល់នឹង0 បាទហ្វាយប៊ឺកតាមពីក្រៃបយ៉ូម៉ានិក5ពិន្ទុបន្ទាប់ពីប្រកួត16ដងមាន30ពិន្ទុវេសប៊ឺករំកាលមកលេខ6ក្នុងតារាងមាន26ពិន្ទុប្រកួត16ដងហើយក្នុងនោះកីឡាករបាទឬជា Winner Win បាទសុទ្ធពីរគ្រាប់បាទគឺចូរ៉ាតប៊ូកាបាទហើយនឹងកីឡាករវិនស្ទែនបាទគឺសុទ្ធមួយគ្រាប់ម្នាក់មួយគ្រាប់ម្នាក់ឲ្យក្រុមវេសប៊ឺកផងដែរ ដែលជប់មិញមកគឺដອດម៉ុនមកគឺទទួលបាន3ពិន្ទុដល់មានសារៈសំខាន់បន្ទាប់ពីកាត់ក្របបាល់ចំនួន7គ្រាប់ពូលគឺដອດម៉ុនយកឈ្នះអាសបឺកក្នុងរដូវកាលមកគឺ4ទល់នឹង3ខាងក្នុងនោះកីឡាករជូឌេបេលីងហាមមកគឺសុតគ្រាប់ទី10ឲ្យក្រុមដອດម៉ុននៅក្នុងរដូវកាលនេះផងដែរហើយពេលនេះដອດម៉ុនឈរនៅលេខ6មាន28ពិន្ទុប្រកួត16ដងចំដៃអាសបឺក មាន15បន្ទុកបឋមនៅចំណាត់ថ្នាក់ទី15នៅក្នុងតារា Bodolica ដឡៃ Napoli បន្តនាំមុខគូប្រជែងទីកម្ពុជារាងជាបន្តទៀតហើយសង្ឃឹមថានឹងទទួលបានជើងឯកសេរី A ជាលើកដំបូងគឺក្នុងរយៈពេល33ឆ្នាំបន្ទាប់ពីយុឆ្នះក្រុមគឺ Salernitana ក្នុងរដ្ឋភាព2000 ដែលបង្កើតឡើងក្របបាល់ដោយកីឡាករល ොර ិនโซនិងកីឡាករគឺអូស៊ីមហែនបានមួយក្របម្នាក់នៅនាទី45 + 3និងនាទី48លទ្ធផលបែបនេះវាធ្វើឲ្យណាបូលីអាចទទួលបានជើងឯកសេរីអាយជាលើកទី1រយៈពេល33ឆ្នាំចាប់តាំងពីលោកឌីអ៊ីโกម៉ារ៉ាដូណាធ្លាប់ជួយឲ្យក្រុមនេះទទួលបានជើងឯកកាលពីឆ្នាំ1900គឺ86 87 1989និង90 Napoli នាំមុខក្រុមជើងឯចាស់បាទគឺរហូតដល់ទៅ12ពិន្ទុឯណោះដឡៃជប់មិញបាទគឺជូវិនទឹសបាទគឺបានតែមួយពិន្ទុទេបន្ទាប់ពីប្រកួតស្មើជាមួយនឹងក្រុម Atalanta 3ទល់នឹង3ហើយជូវិនទឹសធ្លាក់ទៅលេខ9ហើយបន្ទាប់ពេលគេកាត់15ពិន្ទុទៀតបាទហើយ Atalanta ឈរនៅលេខ5បាទគឺមានបាទគឺ35ពិន្ទុតែប៉ុណ្ណោះ ឥឡូវយើងមើលការបង្ហាញខ្លួនបាទគឺរបស់រ៉ូណដូ្វ័យត្បិតតែมันអាចសុទ្ធបញ្ចោទទីបាទគឺណាត់ដំโบរបស់ខ្លួនជាមួយនឹងក្រុមអាល់ណាសាមែនប៉ុន្តែបាទគឺកីឡាករអាន់ដឺសិនតាលីស្កាបាទគឺសុទ្ធមួយគ្រាប់ឲ្យក្រុមអានាសើបាទគឺយកឈ្នះទៅលើក្រុមអาร์ទីហ្វាក់បាទនៅក្នុងរដ្ឋផលមួយតុនសូន Ronaldo មានវ័យ37ឆ្នាំទៅហើយនោះគឺសុទ្ធបន្តិចជាង800គ្រាប់ទេនៅក្នុងក្របខណ្ឌលីកកម្ពុលបាទគឺបន្ទាប់ពីលេងឲ្យក្រុម Menyu Sporting Juventus Real Madrid ជាដើមហើយ Anassr ពេលនេះបាទគេឈរនៅលេខ1នៅក្នុងតារាងលីកកម្ពុលរបស់ប្រទេសអារ៉ាប៊ីសាអូឌីតបាទមាន33ពិន្ទុប្រកួត14ដងបាទគឺសម្រាប់បាទគឺក្រុម Anassr យើងមើលរឿងរ៉ាវនៅពីក្រោយការកាត់ពិន្ទុ15ពិន្ទុមានរឿងអីកាត់ឡើងទៅបាទគឺសម្រាប់ក្រុម Juventus ជូបន្តអតិតៈជើងអាចសេរី A36 សម័យត្រូវបានគណៈកម្មការអូឡ িম ពិកអ៊ីតាលីកាត់ចំនួន15ពិន្ទុពាក់ព័ន្ធនឹងការរំលោភលើច្បាប់ដោះដូរកីឡាករហើយត្រូវធ្លាក់ចេញពីចំណាត់ថ្នាក់ទី3ទៅចំណាត់ថ្នាក់ទី9នៅក្នុងតារាងសេរី A វិញស្របពេលអតិតៈនយោបាយបច្ចេកទេសបាទគឺដោយជាលូហ្វាវីអូបូរ៉ាស៊ី បច្ចុប្បន្នទៅធ្វើការឲ្យក្រុមស្ពឺត្រូវពីនៃមិនឲ្យពាក់ព័ន្ធនឹងបាល់ទាត់រយៈពេល30ខែបាទគឺអតីតប្រធានក្លឹបលោកអង់ដ្រេអេនលីបាទគឺនឹងអនុប្រធានក្លឹបបាទគឺ파เวណេតវិតបានប្រកាសលាឈប់ពីតួនាទីតាំងពីខែវិច្ឆិកាឆ្នាំ2022មកម្លេះសម័យលោកអង់ដ្រេគ្រប់គ្រង13រដូវកាលជូបិនទ័រឈ្នះជើងអាយស៊េរី A 9រដូវកាលជាប់ជាប់គ្នាបាទហើយបាទគឺឆ្នាំមុនជាប់ចំណាត់ថ្នាក់ទី4 high club បានខាត់អស់ទឹកប្រាក់ចំនួន254លានអឺរ៉ូស្មើនឹង220លានបាទគឺផោនផងដែរខ្សែប្រយុទ្ធវ័យ18ឆ្នាំរបស់ក្រុមបូរូសៀបាទគឺរបស់ក្រុមបាទគឺអឺបូរូសៀដុតមិនបាទគឺជម្រើសជាតិអាល្លឺម៉ង់កីឡាករបាទយូសូហ្វាម៉ូកូโกបានពន្យាកិច្ចសន្យាលេងឲ្យក្រុមដុតមិនដល់ថ្ងៃទី30ខែមិถุนា2026 បន្ទាប់ពីសុទ្ធបាន6គ្រាប់លេខបាន22ប្រគួតឲ្យក្រុមដອດម ަން នេះនៅរដូវកាលនេះខណៈពេលឆែស៊ីបាទគឺបាសេឡូណាក៏ចង់បានរកគេទៅរួមក្រុមផងដែរមួយទៀតបាទគឺតាក់តងនឹងកីឡាករបាទគឺអាយូសេប៉េរេសបាទកីឡាកររូបនេះត្រូវផ្លាស់チェញពី Leicester City ទៅរួមជាមួយនឹងក្រុមរៀបបទិសលក្ខណៈខ្ចីជើងរហូតដល់ទៅបាទគឺបញ្ចប់រដូវកាលតែម្ដង ដែលឡាយក្លឹបបាស៊ីតាសរបស់ប្រទេសតូគីក៏បានឈានដល់កិច្ចព្រមព្រៀងបាទគឺនាំយកកីឡាករអន្តរជាតិកាមរូនបាទកីឡាករបាទគឺវីសិនអាប៊ូបាករអាប៊ូបាកាបន្ទាប់ពីក្លឹបអានាសឺបាទគឺបញ្ចប់កិច្ចសន្យារុគេដើម្បីផ្ដល់សិទ្ធចុះឈ្មោះឲ្យរ៉ូណដូជាសមាជិកថ្មីហើយវីសិនបាទគឺធ្លាប់លេងពីລະດັບកាលបាទគឺ38ប្រកួតសុតបាន13គ្រាប់ឲ្យក្រុមអារ៉ាប៊ីសាឌីត ហើយក៏ធ្លាប់លេងឲ្យក្រុមបាទគឺទូគី67ប្រកួតសុតបាន35គ្រាប់ឥឡូវនេះផ្លាស់ពីបាទគឺអានាសឺបាទគឺមកកាន់បាទគឺទូគីទៀតហើយប្រទាកីឡាករនៅក្នុងបាទគឺអារ៉ាប៊ីសាឌីតក្នុងមួយក្លឹបមាន8នាក់ទេប៉ុន្តែបាទគេទិញរ៉ោនដូមួយទៀតលើស9នាក់អញ្ចឹងអានាសឺត្រូវបញ្ចេញកីឡាករគ្រប់នេះតែម្ដង ដតមិនចង់ពន្យាកិច្ចសន្យាជាមួយនឹងកីឡាករជូដេមេលីញហាំប៉ុន្តែកីឡាករនោះនេះបដិសេធបាទគឺហ៊ានឲ្យតម្លៃរហូតដល់ទៅ1អាទិត្យ180000ផោនស្របពេលដែលកីឡាករអង់គ្លេសនោះនេះលេងលល្អក្រុមរៀលម៉ាឌ្រីត Manchester City Liverpool ចង់បាននោះគេទៅរួមក្រុមផងដែរមួយទៀត Volvo Thamton បាទគឺបានចោះកិច្ចសន្យានាំយកកីឡាករមិនសំខាន់របស់ក្រុម West Ham United កីឡាករ Craig Dawson បាទគឺដើម្បីមកជួយខ្សែការពារ រយៈពេល2ឆ្នាំកន្លះដោយទទួលបានតម្លៃពលកម្ម3លាន300,000បាតតែប៉ុណ្ណោះអរគុណប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទរឿងរ៉ាវកលាព្រឹកនេះបានជាបន្តទីបញ្ចប់យើងត្រូវហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមមួនបងប្អូនមកជាវៀងឲ្យឆ្ងាយការស្ ائب គ្រឿងញៀនវាបំផ្លានាគតនិងជីវិតរបស់លោកអ្នក